បាទសូមជំរាបសួរសាជាថ្មីម្ដងទៀតណាដល់បងបងប្អូនទាំងអស់ដែលកំពុងទស្សនាខ្សែវីដេអូនេះបាទថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទក៏ឆ្លៀតឱកាសណាបង្កើតវីដេអូមួយទៀតតកតងទៅនឹងជំងឺសាច់ដុកណាឬក៏ដុកសាច់ណាបាទជំងឺដុកសាច់ណាជាប្រភេទជំងឺមួយដែលគ្រោះថ្នាក់បំផុតណាដែលកើតឡើងហើយហើយវាច្រើនតែវិវត្តទៅជាជំងឺប្រភេទមហារីកណាភាគច្រើនណាភាគច្រើនវិវត្តទៅជាជំងឺប្រភេទមហារីកណាអញ្ចឹងថ្ងៃនេះក៏ឆ្លៀតឱកាសហ្នឹងគឺថាពន្យល់បង្ហាញណាដល់បងប្អូនបងប្អូនទាំងអស់ដែលកំពុងទស្សនាបាទដើម្បីស្វែងយល់តកតងទៅជំងឺសាច់ដុកដែលយើងហៅថា tumor ឬក៏ភាសាបារាំងគេថាទុយមែណាអង់គ្លេសហៅថា tumor ណាយើងខ្មែរថាសាច់ដុកឬក៏ដុកសាច់ណាបាទប្រភេទជំងឺសាច់ដុះនេះគឺអាចកើតឡើងនៅគ្រប់គ្នាទាំងអស់អត់មានថាអ្នកណាទេប្រឈមនៃការកើតគ្រប់ទៅគ្នាណាបើសិនជាយើងមិនមានវិធីដោះស្រាយឬក៏ការពារទុកមុនទេណាទាំងគ្រប់មនុស្សទាំងអស់មិនថាបរិសុទ្ធណារីគឺអាចប្រឈមណាអាចប្រឈមនៃការកើតមានជំងឺសាច់ដុះនេះឯងណាហើយតើកើតហើយវាមានការលំបាកដែលជាពិសេសនៅពេលដែលវាហួសពេលឬក៏វាຕົកធំពេកទៅណាធំពេកទៅគឺថាគ្មានវិធីអីក្រៅពីវះកាត់ហើយបើសិនសាច់ដុំនោះវានៅខាងផ្នែកខាងក្រៅដូចថាมันប៉ះពាល់ទៅដល់សរីរាង្គផ្សេងផ្សេងទេអាហ្នឹងវាងាយស្រួលទេក្នុងការវះកាត់ក៏ប៉ុន្តែបើសិនសាច់ដុំនោះវានៅកន្លែងដែលវាប៉ះពាល់ទៅដល់សរីរាង្គផ្សេងផ្សេងអាហ្នឹងមានការលំបាកណាមានការលំបាកដូចជាដុះនៅក្នុងគូក្បាលក្នុងថ្លើមក្នុងតម្រងនោមក្នុងសួតណាអានឹងគឺមានការលំបាកតែបើយើងដុះនៅក្រៅដែលវាមិនប៉ះពាល់អានឹងវាអត់អីទេណាអានឹងចាំបញ្ជាក់អញ្ចឹងណាប៉ុន្តែភាគច្រើនហ្នឹងគឺវាអាចដុះដែលជាកលែងប៉ះពាល់ទៅដល់សរីរាង្គផ្សេងផ្សេងទៀតណាហើយដូច្នេះបងប្អូនទាំងអស់នៅកំពុងទស្សនាគឺថាធ្វើម៉េចគឺស្វែងយល់ពីជំងឺនេះហើយស្វែងរកវិធានការដោះស្រាយនៅកុំឲ្យហួសពេលឬក៏ថែទាំកុំឲ្យកើតណាចឹងទីមួយយើងមើលពិនភាកលក្ខណៈជំងឺសាច់ដុះនឹងថាតើវាមានលក្ខណៈយ៉ាងម៉េចពាក្យថាសាច់ដុះនឹងធម្មតាយើងធម្មជាតិបង្កើតមកគឺថាឲ្យវាមានគ្រប់គ្រាន់ណាគ្រប់លក្ខណៈនៃសរីរាង្គរបស់មនុស្សយើងនឹងជាធម្មជាតិដែលបង្កើតមកក៏ប៉ុន្តែយើងប្រឈមនឹងការកើតនឹងវាមានមូលហេតុរបស់វាណាដែលដុះលើសនៅចំនួនសាច់នឹងវាមានមូលហេតុរបស់វាចឹងសាច់ដុះនេះយើងនិយាយដោយតាមភាសាបច្ចេកទេសណាយើងហៅថាជាការលូតលាស់ខុសប្រក្រតីរបស់កោសិកាកោសិកាលូតលាស់ខុសប្រក្រតីណាអានឹងជាសាច់ដុះហ្នឹងអញ្ចឹងកោសិកាយើងស្គាល់កោសិកាព្រីមៀមណាបងប្អូនទាំងអស់ដែលកំពុងទស្សនាហ្នឹងយល់ពាក្យថាកោសិកាការលូតលាស់ខុសប្រក្រតីរបស់កោសិកាឬក៏យើងថាវាសាកលេថា abnormal cell growth ណាការលូតលាស់ខុសប្រក្រតីរបស់កោសិកាលូតលាស់ខុសប្រក្រតីរបស់កោសិកាសំដៅយ៉ាងម៉េចកោសិការបស់មនុស្សយើងណាគឺថាវាបង្កើតកោសិកាថ្មីណាហើយវាស្លាប់ណាកោសិកាអញ្ចឹងណាកោសិកាចាស់នេះបង្កើតអាថ្មីហើយអានេះស្លាប់
យល់ទេអាថ្មីហ្នឹងវាបង្កើតអាថ្មីមួយទៀតណាហើយអាមួយហ្នឹងវាស្លាប់ឃើញទេអញ្ចឹងវាជាវត្តវាកើតចាស់ឈឺស្លាប់ដោយមនុស្សយើងចឹងដែរណាដូចគ្នាអញ្ចឹងក៏ប៉ុន្តែពាក្យថាសាច់ដុំហ្នឹងគឺថាអាកោសិកាមួយនេះវាបង្កើតកោសិកាថ្មីទៀតហើយអាមួយហ្នឹងអត់ស្លាប់ទេណែអត់ស្លាប់ទេឃើញទេបាទអានេះពន្យល់លក្ខណៈវាអញ្ចឹងដល់អាមួយថ្មីនេះវាបង្កើតថ្មីមួយទៀតវាបង្កើតកោសិកាថ្មីមួយទៀតណាអានឹងអត់ស្លាប់ដែរឃើញទេដល់អាថ្មីនោះវាបង្កើតអាថ្មីមួយទៀតអាចាស់នឹងអត់ស្លាប់ទេអញ្ចឹងដល់ឲ្យយូយូយូទៅក៏ពូនផ្ដុំទៅជាសាច់មកដុំអញ្ចឹងទៅឃើញទេទៅជាសាច់ដុំមកដុំអញ្ចឹងទៅណាតាមធម្មជាតិតាមធម្មជាតិកាលណាបង្កើតកោសិកាចាស់នឹងកោសិកាចាស់នឹងបង្កើតកោសិកាថ្មីអញ្ចឹងអាចាស់នឹងត្រូវស្លាប់ហើយតាមធម្មជាតិដូចយើងអញ្ចឹងណាដោយពុកម្ដាយណាកងម៉ាជីដូនជីតាអញ្ចឹងគាត់ស្លាប់អស់គេទេបើកើតយើងមកយើងក៏បង្កើតកូនចៅតទៀតទេយើងត្រូវស្លាប់ហើយដល់ចាស់ទៅដូចគ្នាអញ្ចឹងឃើញទេក៏ប៉ុន្តែស្រាប់តែនៅក្នុងការមិនប្រកដីណាមួយនោះណាឪពុកម្ដាយនេះគាត់អត់ស្លាប់កងម៉ានេះគាត់អត់ស្លាប់ទេគាត់នៅតែមានជីវិតរហូតដល់រយឆ្នាំអញ្ចឹងទៅអញ្ចឹងកូនដែលកើតមកហ្នឹងកូនដែលកើតមកហ្នឹងគាត់មានកូនមានចៅទៀតអាកូនចៅដែលបង្កើតកូនហ្នឹងគឺក៏អត់ស្លាប់ទៀតអញ្ចឹងយូរទៅពូនផ្ដុំគ្រួសារហ្នឹងនៅវាទៅជារកកន្លែងរស់នៅអត់មានអញ្ចឹងទៅទីហោអញ្ចឹងណានៅដើម្បីឲ្យបងប្អូនបងប្អូនប្រិមិត្តយើងបានទទួលយល់អំពីតកតងទៅនឹងបញ្ហានៃការដែលកោសិកាវាមិនណាមិនស្លាប់ហ្នឹងឬក៏មនុស្សយើងអញ្ចឹងណាដល់អូម៉ារ៉ាជាទួតកងទួតកងម៉ាទួតអីអញ្ចឹងទីហោណាអញ្ចឹងគាត់បង្កើតមកគាត់អត់ទាន់ស្លាប់ទេអញ្ចឹងគាត់នៅរយឆ្នាំអញ្ចឹងទៅយូរទៅមកផ្ទះហ្នឹងរកកន្លែងនៅគ្មានមកភូមិមកដីហ្នឹងរកកន្លែងនៅគ្មាននេះណាហើយចុះបើក្រុមគ្រួសារមួយមិនស្លាប់អីចុះក្រុមគ្រួសារផ្សេងទៀតមិនស្លាប់អូយូរទៅរយណាមនុស្សវាមិនជាន់កគ្នាណាអានេះអញ្ចឹងណាហើយក្នុងកោសិកានេះក៏អញ្ចឹងដែរណាអញ្ចឹងគឺមានន័យថាការលូតលាស់ខុសប្រក្រតីខុសប្រក្រតីបានន័យថាមិនធម្មតាមិនទៅតាមសភាពធម្មជាតិឃើញទេវាអត់ស្លាប់អញ្ចឹងអាកោសិកាមួយនេះបង្កើតអាថ្មីមកអាហ្នឹងវាអត់ស្លាប់អញ្ចឹងអាថ្មីហ្នឹងវាបង្កើតអាថ្មីទៀតមកអាថ្មីបន្ទាប់ហ្នឹងវាតែចាស់ហ្នឹងអត់ស្លាប់ទៀតអញ្ចឹងពូនបដុំទៅជាសាច់ដុំឃើញទេបាទអញ្ចឹងនេះហើយគេហៅថាភិនភៈលក្ខណៈនៃជំងឺសាច់ដុំហ្នឹងណាតនេះប្រិមិត្តយើងណាវាមានលក្ខណៈអញ្ចឹងនេះពូកោសិកាយើងវាត្រូវស្លាប់ជាទៀងទាត់អញ្ចឹងអាយុកាលរបស់វាត្រូវស្លាប់ដល់ពេលនេះវាមិនស្លាប់ទេណាវានៅពូនផ្ដុំគ្នាម្ដងតិចម្ដងតិចយូយូយូទៅជាសាច់ម្ដុំធំអញ្ចឹងទៅហើយយើងវះកាត់ជាទូទៅការដោះស្រាយយើងវះកាត់វះហើយក៏នៅតែកើតទៀតដែរក៏នៅកើតទៀតដែរបាទពីព្រោះអាកោសិកាហ្នឹងវាចាប់ដើមលូតលាស់គ្រប់ប្រក្រតីអស់ហើយនៅម្ដុំហ្នឹងឧបមាថាយើងវះកន្លែងហ្នឹងចុះអានៅជុំវិញហ្នឹងណានៅជុំវិញហ្នឹងក៏វាចាប់ដើមខុសប្រក្រតីណាអានៅកន្លែងក្បែរក្បែរហ្នឹងអញ្ចឹងការវះហ្នឹងជួនកាលយើងសង្កេតឃើញហើយអាចនឹងទទួលបានលទ្ធផលណាស្រួលនៅក្នុងរយៈពេល6ខែមួយឆ្នាំ2ឆ្នាំណាខ្លះក៏អាចនឹងជាទៅបានយូរជាងហ្នឹងទៅក៏ប៉ុន្តែវាកើតទៀតណានៅជុំវិញកើតទៀតឃើញទេអញ្ចឹងអាហ្នឹងយើងត្រូវយល់ពីមូលហេតុថាមូលហេតុអីបានវាយើងកើតជំងឺសាច់ដុំហ្នឹងកត្តាអីខ្លះដែលនាំឲ្យជំរុញបង្កើតជំងឺសាច់ដុំហ្នឹងនៅវាសិនមានហេតុរបស់វាវាសិនមានបញ្ហារបស់វា
បាទវាកើតនៅធម្មតាសាច់យើងអញ្ចឹងឧបមាវាពោកមកដុំអញ្ចឹងវាមានហេតុណាវាមានហេតុណាអាហ្នឹងឯងដែលយើងត្រូវយល់បងបងបងប្អូនទាំងអស់អញ្ចឹងខ្ញុំចង់សរុបឡើងវិញថាពាក្យថាជំងឺសាច់ដុះឬក៏យើងហៅថា tumor ហ្នឹងគឺជាប្រភេទនៃសាច់ដែលលូតលាស់ឬក៏កោសិកាឬក៏ជារីកាដែលលូតលាស់ខុសប្រក្រតីណាខុសប្រក្រតីមានន័យថាវាមិនស្លាប់កោសិកាទាំងអស់ហ្នឹងវាមិនស្លាប់ណាអញ្ចឹងអាថ្មីជាបកើតបន្តគ្នាអញ្ចឹងទៅអាចាស់វាអត់ស្លាប់ពូនបណ្ដុំទៅជាសាច់បណ្ដុំអញ្ចឹងទៅណាអញ្ចឹងតន់ណាណាអញ្ចឹងអាសាច់បណ្ដុំអញ្ចឹងឃើញទេបាទសាច់បណ្ដុំអញ្ចឹងនេះកោសិកាឃើញទេវាបំបែកខ្លួនវាបកើតមកអានអត់ស្លាប់ចុះអានឹងទៅបំបែកយូរទៅជាដុំសាច់បណ្ដុំអញ្ចឹងទៅបាទអញ្ចឹងនឹងគេហៅថាប្រភេទជំងឺដុះសាច់ហ្នឹងគឺអញ្ចឹងចាំឲ្យតន់គឺថាការលូតលាស់ខុសប្រក្រតីរបស់កោសិកាណាការសិក្សាអានឹងភិនភាកលក្ខណៈរបស់វាណាបាទអាចកើតមាននៅនឹងសដន់បាទអាចកើតមាននៅសដន់ឃើញទេអ្នកដូចអញ្ចឹងណាឃើញទេហើយដល់យូរទៅវាលាកទៅជាតំបៅនេះកាត់ណាកាត់ឡើងវានៅកើតអញ្ចឹងឃើញទេនេះទូរស័ព្ទផ្ដាំគូផ្ដាំចៅហើយតែដល់ដំណាក់កាលចេះវាមិនអាចនឹងមានជីវិតអីតទៀតទេវាគង់ដេកទៅចាំស្លាប់ណែគេហៅដំណាក់កាលធ្ងន់ណាហ្នឹងអាហ្នឹងវាចូលមិនមែនត្រឹមសាច់ដុះធម្មតាទេវាចូលទៅមហារីកហើយជាទូទៅកាលណាកើតអញ្ចឹងហើយវាទៅខាងវិទ្យាសាស្ត្រពេកគេត្រូវមើលសាច់ហ្នឹងវាវិវត្តទៅមហារីកនៅណែហើយគេត្រូវចាក់គីមីបាញ់កាំរស្មីណែហើយវាប៉ះពាល់ទៅដល់សរីរាង្គផ្សេងផ្សេងទៀតអញ្ចឹងអាហ្នឹងវាជាទូទៅណែប្រិមត្តបានជ្រាបហើយបងបងប្អូនទាំងអស់ធ្លាប់ឮធ្លាប់ដឹងហើយណែអាចកើតនឹងនឹងសដន់អាចកើតនៅនឹងថ្លើមឃើញទេបាទនៅនឹងសួតនៅនឹងថ្លើមបាទនៅនឹងសួតអធិស័យអាចកើតនៅនឹងសួតឃើញទេបាទម្ដុំអញ្ចឹងកន្លែងណាក៏អាចកើតដែរបើនិយាយចំបាទកន្លែងណាក៏អាចកើតដែរអាសាច់ដុះនោះគឺគ្រប់កន្លែងទាំងអស់អាចកើតណាបាទនេះសាច់ដុះនៅកពីងប្រូស្តាតអានេះកពីងប្រូស្តាតឃើញទេកពីងប្រូស្តាតអញ្ចឹងវាដុះសាច់ម្ដុំនៅទៅនឹងទៅហើយតែការដុះទៅវារីកសាច់ហ្នឹងអញ្ចឹងអារុនកពីងប្រូស្តាតនេះណែរុនឆ្លងកាត់កពីងប្រូស្តាតអាចនឹងរួមតូចធ្វើឲ្យមានការបបាក់នោមទៀតណែអានេះវាស្ដៀងទៅនឹងជំងឺរីកកពីងប្រូស្តាតចឹងដែរក៏ប៉ុន្តែអានេះវាជាសាច់ដុះអារីកកពីងប្រូស្តាតវាមិនទទួលរងគ្រោះទេយើងវះកាត់ជាអីសាច់អីចឹងទៅបើសិនក្នុងករណីបន្ទាន់ក៏ប៉ុន្តែសាច់ដុះនេះអាចគ្រោះថ្នាក់ណែអាចគ្រោះថ្នាក់ណែបាទអញ្ចឹងបងបងប្អូនទាំងអស់នេះគឺថាស្វែងយល់តកតងជំងឺសាច់ដុះនឹងគ្រប់កន្លែងទាំងអស់អានេះនៅនឹងស្បូនឯណែចឹងតួស្បូននេះវាកាន់ដុះនៅអញ្ចឹងដែរឃើញនេះដុះនៅអញ្ចឹងដុះនៅអញ្ចឹងដែរណាគប់កន្លែងណាឲ្យតែកន្លែងណាមានបញ្ហាវាដុះទៅហ្នឹងហើយណាជាទូទៅណាអញ្ចឹងគឺប្រឈមគ្រប់កន្លែងទាំងអស់មិនថានៅតណាតណានេះនៅគូក្បាលឃើញនេះបាទសាច់ដុះនៅគូក្បាលបាទយើងអាសាជួបក្មេងៗក៏អញ្ចឹងដែរមិនថាក្មេងថាចាស់ទេបើថាយើងអាសាជួបណាឈឺក្បាលជាប់ហ្នឹងគឺថារហូតដល់ថ្នាក់បកាច់អីក៏មានដែរណាព្រោះកាលណាវាដុះទៅវាស្ពាតទៅសៃឈាមអញ្ចឹងវាទៅឈឺក្បាលហើយវាទៅបកាច់ណាអាហ្នឹងគឺក្នុងករណីធ្ងន់ធ្ងរហ្នឹងតើលោកវិទ្យាសាស្ត្រពេទ្យហើយណាពុះគួរក្បាលដើម្បីជាយកសាច់នឹងចេញហើយក៏វាអត់ស្រួលទេបើនិយាយចំថាវាមិនស្រួលអានេះនៅកពីនេះបាទសាច់ដុះប្រភេទនេះណាវាជួបមហារីកអញ្ចឹងវាសិតធ្ងន់ណាណាវាទុកហួសពេលអស់ហើយណាអញ្ចឹងហើយបានថាបងបងប្អូនទាំងអស់នេះគឺថាស្វែងយល់ពីជំងឺហ្នឹង
ហើយសំខាន់បំផុតយើងត្រូវយល់អំពីមូលហេតុនៃបញ្ហាហើយការពៀកុំឲ្យកើតឬក៏បើថាវាកើតលំមលំមតូចតូចហើយយើងមកដោះស្រាយឲ្យទាន់ពេលវេលាកុំទុកដល់ថ្នាក់នេះណាដល់ថ្នាក់ចេះចេះគឺថាវាពិបាកណាក្នុងការព្យាបាលវាមិនងាយទេណាហើយសូម្បីតែទៅខាងវិទ្យាសាស្ត្រពេទ្យហ្នឹងក៏ពិបាកដែរវាគ្មានអីក្រៅពីចាក់គីមីបាញ់កាំរស្មីទេគេនេះត្រូវជាសាច់នឹងចោលហើយបាញ់កាំរស្មីឬចាក់គីមីអីចឹងណាដើម្បីខ្លោចហើយកាលណាចាក់គីមីបាញ់កាំរស្មីហ្នឹងវាប៉ះពាល់ទៅដល់អាសរីរាង្គផ្សេងផ្សេងធ្ងន់ធ្ងរទៅទៀតយើងមើលនេះនៅថ្លើមគេនេះអាចកើតនៅថ្លើមយើងក៏មានគ្រប់កន្លែងបាទរឿងសាច់ដុសហ្នឹងគឺអត់ធានាសុវត្ថិភាពកន្លែងណាមួយថាមិនកើតទេតែកន្លែងណាមានបញ្ហាគឺកើតតែហើយនេះធ្ងន់បាទនេះគឺសដន់នៃសដន់នោះរៀលមកមួយចម្រៀងមួយចម្រៀងខ្លួនគេទេបាទហើយធ្វើមិនរស់កើតរងចាំតែថ្ងៃស្លាប់នឹងឯងនៅពេលកើតនេះក្មេងអាយុប្រហែលជា8ដល់10អីហ្នឹងគេទេហ្នឹងគឺខ្មែរយើងម្នាក់ណាបង្ហោះតាម Facebook ហ្នឹងគួរថ្នាក់បាទគាត់មានជំងឺហ្នឹងណាចាំបានតែធ្ងន់ណាបាទនេះក្នុងពវៀនសាច់ដុសក្នុងពវៀនហើយសិតទៅចូលឲ្យធ្ងន់ធ្ងរឲ្យមហារាជឲ្យហ្នឹងដែលចឹងហើយបងបងប្អូនទាំងអស់ហ្នឹងគឺថាត្រូវមានការគិតគូរណាព្រោះយើងក៏ដោយអ្នកណាក៏ដោយមិនថាអ្នកណាទេគឺអាចប្រឈមគ្រប់កន្លែងទាំងអស់បាទហើយនេះតាក់ទងទៅនឹងបាទដុសនៅនឹងចកាហ្នឹងមាត់ហ្នឹងគេណាដុសចកាហ្នឹងហើយចូលដល់កម្រិតមួយធ្ងន់បាទធ្ងន់យកមែនទេណាបាទយើងមើលគួរខ្លាចបាទអញ្ចឹងហើយបានថាឥឡូវនេះយើងយល់អំពីថាសាច់ដុសហ្នឹងវាជាភិនភាកលក្ខណៈរបស់វាជាការលូតលាស់ខុសប្រក្រតីរបស់កោសិកាអញ្ចឹងកោសិការបស់យើងវាលូតលាស់ខុសប្រក្រតីដែលវាមិនស្លាប់អាកោសិកាចាស់ហ្នឹងវាអត់ស្លាប់ហើយវាបង្កើតអាថ្មីវាអត់ស្លាប់ទៀតអាថ្មីបង្កើតអាថ្មីអត់ស្លាប់ទៀតណែតអញ្ចឹងវាសិតតែកោសិកាដែលមិនស្លាប់អកោសកានេះវាអមតៈវារស់រហូតឃើញទេក៏ប៉ុន្តែវាធ្វើទុកយើងណាវារស់រហូតប៉ុន្តែវាធ្វើទុកវាប៉ះពាល់ទៅដល់សរីរាង្គផ្សេងផ្សេងព្រោះធម្មជាតិមនុស្សដែលត្រូវមានរាងកាយមួយប្រព្រឹត្តទៅបានជាធម្មជាតិវាត្រូវមានតែប៉ុណ្ណឹងគេឲ្យមកតែប៉ុណ្ណឹងហើយដល់យើងហួសពីហ្នឹងមិនបានវាប៉ះពាល់បាត់ហើយប៉ះពាល់បាត់ហើយណានៅថ្លើមនៅនេះអានេះនៅក្រៅហ្នឹងវាអត់តន់បើសិនតែនៅក្នុងខ្លួនវិញបាច់ទេស្លាប់បាត់ហើយណែអានេះនៅក្រៅណែវានៅក្នុងខ្លួនប៉ះពាល់ទៅដល់សេរីទាំងផ្សេងផ្សេងទៀតមនុស្សគ្រោះថ្នាក់បាត់ហើយបាទអញ្ចឹងឥឡូវយើងនិយាយពីមូលហេតុមូលហេតុអីបានកោសិកាលូតលាស់ខុសប្រក្រតីមូលហេតុវាមានកត្តាផ្សំច្រើនណែកត្តាដែលកោសិកាលូតលាស់ខុសប្រក្រតីហ្នឹងវាមិនហេតុផលតែមួយទេវាមានហេតុច្រើនយ៉ាងដែលជាកត្តាជំរុញណែក៏ប៉ុន្តែហេតុដែលធំបំផុតគឺខ្វះសារជាតិបំពន់តុល្យភាពខ្វះសារជាតិបំពន់តុល្យភាពអ្វីដែលហៅថាសារជាតិបំពន់តុល្យភាពសារជាតិបំពន់តុល្យភាពគឺសំដៅទៅលើសារជាតិបំពន់ដែលមានគ្រប់ចំនួនណាគ្រប់ចំនួនដែលមានចំនួនតាមគោលការណ៍សុខភាពគេបានបញ្ជាក់ថា46ប្រភេទសំខាន់ៗក្នុងនោះមានវីតាមីនក្នុងនោះមានរ៉ែក្នុងនោះមានប្រូតេអ៊ីនមិនឲ្យមានតែប្រូតេអ៊ីនមិនឲ្យមានតែវីតាមីនមិនឲ្យមានតែរ៉ែណែហើយធ្វើម៉េចឲ្យគ្រប់គ្រាន់នៅចំនួនហ្នឹងណែណែហើយសារជាតិបំពន់ទាំងអស់នោះត្រូវតែជាសារជាតិបំពន់ដែលទទួលបានពីរុក្ខជាតិបៃតងមិនមែនបានពីសាច់ទេណែអាហ្នឹងបានគេហៅថាតុល្យភាពតែអញ្ចឹងមនុស្សខ្វះអាហ្នឹងណែគេហៅថា balance nutrition
ណាខ្វះអាសារជាតិ balance nutrition ហ្នឹងសារជាតិអំប៉ុនតុល្យភាពហ្នឹងឯងដែលមនុស្សមិនអាចនឹងនៅទទួលបានគ្រប់គ្រាន់ហ្នឹងចំណុចទី1គឺខ្វះហ្នឹងណាចំណុចទី2គឺខ្វះអុកស៊ីហ្សែនណែយល់ទេខ្វះអុកស៊ីហ្សែនពីព្រោះនៅក្នុងគោលការណ៍សុខភាពអ្នកប្រាជ្ញគេរកឃើញជាពិសេសគឺអ្នកទទួលបានពានរង្វាន់ Nobel គេថាជាលិកាដែលវិវត្តទៅជាសាច់ដុះឬមហារីកគឺដោយសារតែជាលិកានោះកង្វះខាតអុកស៊ីហ្សែនយល់ទេអញ្ចឹងវាអាចជាការកង្វះខាតអុកស៊ីហ្សែនមួយទៀតនៅពេលដែលអុកស៊ីហ្សែនចូលមិនដល់ណាទៅកន្លែងណាមួយនៃរាងកាយរបស់យើងកោសិកាទាំងនឹងសំយោគដោយគ្មានអុកស៊ីហ្សែននៅពេលដែលសំយោគដោយគ្មានអុកស៊ីហ្សែនកោសិកាចាប់ដើមប្រព្រឹត្តមិនប្រក្រតីយល់ទេអានឹងកតាហ្នឹងកតាហ្នឹងដែលជាបញ្ហាចោលអញ្ចឹងកតាទី1គឺកង្វះខាតសារធាតុបំពន់តុល្យភាពកតាទី2កង្វះខាតអុកស៊ីហ្សែនឃើញទេកតាទី3ទឹកមិនស្អាតណាទឹកមិនស្អាតទឹកមិនស្អាតនេះក៏ជាបញ្ហាមួយដែរណាជាផ្នែកមួយដែរណាទឹកមិនស្អាតហ្នឹងទឹកពោពេញទៅដោយជាតិពុលអីផ្សេងៗអញ្ចឹងវាប៉ះពាល់ណាប៉ះពាល់ដល់កោសិកាណាអញ្ចឹងកតាផ្សំរួមផ្សំណាសំខាន់ទាំង3មុខនេះរួមជាមួយនឹងកតាផ្សេងផ្សេងទៀតណាកតាផ្សេងផ្សេងទៀតដែលជាកតាជំរុញណាជំរុញឲ្យកើតមាននូវជំងឺសាច់ដុះហ្នឹងគឺកោសិកាលូតលាស់មិនប្រក្រតីហ្នឹងឯងណាកតាផ្សេងផ្សេងទៀតហ្នឹងកតាយ៉ាងម៉េចឥឡូវយើងមើលនេះកតាអាហារមិនតុល្យភាពអាហារអស់នេះអត់តុល្យភាពទេអត់តុល្យភាពបានន័យថាម៉េចបានន័យថាវាមិនមានសារជាតិបំប៉នល្អល្អច្រើនមែនកតាអាហារអស់ហ្នឹងវាមិនល្អទេមិនឆ្ងាញ់មិនមានសារជាតិបំប៉នទេវាមានប៉ុន្តែចង់និយាយថាអាសារជាតិបំប៉នដែលជាលក្ខណៈរុក្ខជាតិបៃតងវាអត់មានបាទវាមានតិចបំផុតណាឯតិចបំផុតមិនឆ្លើយតបតាមសេចក្តីត្រូវការរបស់កោសិកាណាដែលធ្វើឲ្យកោសិកានឹងប្រព្រឹត្តទៅល្អណាអញ្ចឹងហេតុផលនេះជាហេតុផលទី1ណាហេតុផលមួយទៀតដែលបង្ហាញឲ្យឃើញថាខ្វះនៅសារជាតិចិញ្ចឹមល្អល្អបាទខ្វះសារជាតិចិញ្ចឹមល្អៗសារជាតិបំពន់តុល្យភាពឃើញទេបាទគ្រឿងកែច្នៃអាហារវេចខ្ចប់អាហារឆ្ងាញ់អាហារបែបលក្ខណៈអញ្ចឹងអាហ្នឹងវាមិនល្អប្រហែលសម្រាប់រាងកាយណាវាអត់អាចធ្វើឲ្យកោសិកាតុល្យភាពបានអាហ្នឹងចង់និយាយចឹងអូកតាតាក់ទងនឹងជាតិពុលជាតិគីមីយើងមើលឃើញទេឥឡូវនេះសប្តាហ៍នេះដោយសារតែភាពទំនើបណាដោយសារតែភាពទំនើបដល់អញ្ចឹងទៅគឺថាធ្វើឲ្យមនុស្សហ្នឹងប្រើប្រាស់នៅផលិតនៅសារធាតុគីមីជាតិពុលផ្សេងផ្សេងណាគីមីផ្សេងផ្សេងដើម្បីរៀបចំរបស់របរផលិតផលណាដំណាំឬក៏បន្លែផ្លែឈើរបស់ខ្លួនហ្នឹងឲ្យនៅស្រស់ល្អណាឲ្យមានពណ៌ល្អណាក៏ប៉ុន្តែគំនិតថាអាហ្នឹងវាប៉ះពាល់ហ่ะវាប៉ះពាល់ណាដូចជាឥឡូវយើងមើលអ្នកទូរេងជាលក់ឲ្យមានពណ៌គេនេះអោបើពណ៌វាមិនលឿងល្អមនុស្សអត់តែអញ្ចឹងគេទៅជាលក់គេនេះហើយគំនិតថាហ្នឹងវាប៉ះពាល់វាជ្រាបចូលក្នុងសាច់ទូរេនយើងយកមកទទួលទៀតគេនេះរក្សាទូរេនឹងឲ្យស្រស់បើទោះបីទុកមួយខែពីរខែក៏វាមិនខូចណាគេនេះអោឪលឹកចាក់ឲ្យពណ៌ក្រហមហើយយើងពុះមើលបើអាណាមិនក្រហមយើងមិនយកអញ្ចឹងចាក់ណាថ្នាំបញ្ចូលគេនេះហើយយើងសាជួបទិញមកពពុះស្កលណានឹងវាធ្ងន់ពេកហើយចុះអាល្មមល្មមដែលវាអត់ពពុះយើងមិនដឹងឃើញទេឃើញអ្នកខ្លះទទួលទានហើយពុលព្រាមឯងរាងកាយមិនល្អរាងកាយវាទន់ខ្សោយដាក់ពុលបែកពពុះមាត់ស្កលដូចអញ្ចឹងណាសង្គ្រោះមិនតាន់ណា
បន្លែផ្លែឈើចាក់ឲ្យឆាប់ធំឃើញទេចឹងវាធំដោយអរម៉ូនវាមិនមែនធំដោយធម្មជាតិរបស់វាណាណាធំដោយអរម៉ូនហើយយើងយកមកទទួលទានវាមានស្អីដែលសារជាតិចិញ្ចឹមល្អល្អមកដាក់ថ្នាំដើម្បីឲ្យនៅស្រស់យើងមើលមើលគ្រប់បែបយ៉ាងទាំងអស់តាំងពីបកាតាំងពីស្អីនឹងចាក់ដើម្បីឲ្យឡើងទម្ងន់ដើម្បីឲ្យនៅស្រស់អីចឹងណាហើយមិនដឹងគេចាក់ស្អីខ្លះហ្នឹងសុទ្ធតែរឿងមិនល្អសម្រាប់សុខភាពនឹងឯងចឹងបានថាសប្ដងៃនេះណាគឺយើងប្រឈមគ្រោះថ្នាក់បំផុតជាមួយនឹងណាការប្រើប្រាស់នូវសារធាតុពុលសារធាតុគីមីផ្សេងផ្សេងដែលអ្នកលក់អ្នកផលិតនឹងគាត់ចង់ឲ្យនៅស្រស់ល្អគាត់ចង់ឲ្យលក់ដាច់ហ្នឹងឯងឃើញទេគាត់បានគិតគូរពីផលប៉ះពាល់នេះធ្វើម៉េចគាត់បានផលចំណេញរបស់គាត់រៀងខ្លួនឃើញទេហើយដល់យើងយកមកលក់នៅផ្សារណាសួរថាយើងដឹងទេដឹងអារបស់ហ្នឹងដែលមានជាតិពុលជាតិគីមីយើងអត់ដឹងទេណាយើងអត់ដឹងទេព្រោះយើងមានអីទៅផលិតឃើញទេអញ្ចឹងយើងទិញយកមកទទួលទានអ្នកខ្លះទទួលទានហើយមិនតាន់នេះគឺឈឺព្រាមតម្រង់ក៏មានបាទនេះជាបញ្ហាចោតអញ្ចឹងដល់ពេលយើងទទួលទានចូលទៅសារធាតុពុលទាំងអស់ហ្នឹងវាទៅណាវាពុលកោសិកានឹងឯងណាអញ្ចឹងអាកោសិកានោះវាខ្វះអាសារជាតិចិញ្ចឹមតរយៈភាពខ្វះអុកស៊ីសែនផងហើយថែមទាំងមានសត្រូវវាយប្រហារទៅលើកោសិកាទៀតអញ្ចឹងទ្រាំឲ្យកោសិកានោះទ្រាំយ៉ាងម៉េចទៅបានវាមិនទៅជាលូតលាស់ខុសប្រក្រតីវាមិនទៅដើរខុសប្រក្រតីពីធម្មជាតិធម្មជាតិឧទាហរណ៍ធម្មជាតិឲ្យដើរទៅកើតឧទាហរណ៍អញ្ចឹងឥឡូវវាមិនដើរទៅកើតវាដើរទៅត្បូងដើរទៅជើងអីចឹងដែរខ្ញុំលើកឧទាហរណ៍អញ្ចឹងណាដោយសារតែវាវង្វេងអាកោសកាវាវង្វេងដែរលែងស្គាល់ខុសស្គាល់ត្រូវឃើញទេដោយកូនយើងអញ្ចឹងណាដែលបដ ாய் ឲ្យវាទៅរួមគំនិតជាមួយអ្នកគ្រឿងញៀនអញ្ចឹងណាកូនចៅហ្នឹងណែហើយទីបំផុតវាលែងស្គាល់ឪពុកម្ដាយគេឃើញមានកូនខ្លះវាយម្ដាយអាល់កោឪពុកអាល់កោម្ដាយហើយវាលែងស្គាល់ខុសត្រូវបាត់ហើយវាខុសប្រក្រតីបាត់អស់ហើយណាណែអានេះចឹងដូចគ្នាបែបបាត់ណែហើយចឹងបើសិនតែយើងនៅព្យាយាមការប្រើប្រាស់នៅពពោះអាហារដែលមានជាតិពុលអីហ្នឹងបើសិនតែយើងប្រើប្រាស់ទទួលទានណែកោសិកាវាវែងវាយូរទៅពុលវាខ្វះអាសារជាតិចិញ្ចឹមខ្វះអុកស៊ីសែនណែខ្វះអាសារជាតិបំពន់តលយៈភាពបូករួមជាមួយនឹងសត្រូវជាតិពុលជាតិគីមីនេះផងអញ្ចឹងធ្វើឲ្យកោសិកាវែងលែងស្គាល់ខុសត្រូវដែរដូចតែគ្នាអញ្ចឹងអត់ខុសគ្នាទេណែអត់ខុសគ្នាទេនៅផ្នែកខាងក្រៅអានេះសារធាតុពុលណែថ្នាំពុលដែលគេបាញ់ដើម្បីសម្លាប់សត្វល្អិតណែក៏ប៉ុន្តែអានឹងវានៅជាប់អាសត្វល្អិតវាងាប់អីប៉ុន្តែកុំភ្លេចវានៅជាប់ជួនកាលបាញ់ហើយមួយអាទិត្យឬក៏កន្លះខែអីយកមិនលក់បាទព្រោះអានឹងវានៅល្អនោះវាអត់មានសត្វស៊ីអញ្ចឹងល្អហើយយើងទិញយកថានៅល្អនឹងឯងម្នាក់ណែដាក់ទៅកៅស៊ីទៅកៅអីយើងមិនទិញអញ្ចឹងយើងមើលតាណាដែលស្រស់ល្អអញ្ចឹងអានឹងវានៅថ្នាំពុលដោយថ្នាំពុលមកហើយយើងយកទៅមកស្លោមកស្លុកមកដាំស្លោហ្នឹងសួរថាវាប៉ះពាល់ទេប៉ះពាល់ណាហើយយើងប្រឈមរាល់ថ្ងៃម្នាក់ណាម្នាក់ប្រឈមរាល់ថ្ងៃទាំងឯងបាទអជាមួយនឹងត្រីសាច់សុទ្ធតែរបស់ចិញ្ចឹមអានឹងយើងមិននិយាយពីរឿងអាគេដាក់រក្សាគីមីចាក់ស្អីបើតែយើងនិយាយពីរឿងការចិញ្ចឹមតែចិញ្ចឹមនេះមិនមែនធម្មជាតិទេចិញ្ចឹមតាមបែបលក្ខណៈគេហៅថាធ្វើយ៉ាងណាឲ្យវាឆាប់ធំអញ្ចឹងសុទ្ធតែប្រើចំណីដែលជាអរម៉ូននៅក្នុងការជំរុញឲ្យវាលឿនគេណាវាមិនគេហៅថាធំធាត់ដោយធម្មជាតិទេណាអានេះធំធាត់ដោយគីមីធំធាត់ដោយអរម៉ូនហ្នឹងគេណាអញ្ចឹងសាច់របស់វាហ្នឹងក៏មិនសម្បូរទៅដោយសារជាតិល្អៗដែរគេណា
សាច់របស់វានឹងមិនសម្បូរទៅដោយសារជាតិបំពន់ល្អល្អទេវាខុសពីណាសាច់ពីមុនពីមុនត្រីសាច់មាន់ទាជ្រូកណាខុសពីមុនពីមុនណាពីមុនពីមុនគឺថាគេចិញ្ចឹមតាមភូមិតាមអីវានៅល្អបាទមាន់ហើយប៉ុន្តែគាត់មាន់តម្រាំបានលក់នឹង7 8ខែមួយឆ្នាំឥឡូវតែ3ខែណាចិញ្ចឹមតែ3ខែគឺ4 5គីឡូបាត់ហើយណាអញ្ចឹងវាសប្តាហ៍ថ្ងៃហ្នឹងគឺយើងទទួលទាននៅអាហារប្រភេទអញ្ចឹងអញ្ចឹងអញ្ចឹងធ្វើឲ្យកោសិការបស់យើងហ្នឹងវាតលរយៈភាពយ៉ាងម៉េចទៅកើតវាមិនអាចទេអញ្ចឹងសប្តាហ៍ថ្ងៃឃើញគឺច្រើនណាស់ដែលកើតជំងឺអាសាច់ដុះហ្នឹងបាទច្រើនមែនទែនតាក់ទងនឹងបរិស្ថានរស់នៅសារប៉ះពាល់អាហ្នឹងបាទបរិស្ថានរស់នៅឃើញទេអញ្ចឹងអាផ្សែងពុលផ្សែងពុលពីឡានផ្សែងពុលពីរោងចក្រសហគ្រាសហោអាក្លិនស្អុយពីសម្រាមក្លិនផ្សែងពុលពីឡានពីស្អីអីអស់ហ្នឹងទាំងអស់ហ្នឹងគឺសុទ្ធតែនៅយើងស្រូបចូលតាមផ្លូវដង្ហើមចូលទៅក្នុងឈាមឈាមបញ្ជូនទៅប៉ះពាល់កោសិកាបាទបញ្ជូនទៅប៉ះពាល់កោសិកាឃើញណាអត់ទីបត់កោសិកានឹងត្រូវរងគ្រោះដោយសពបែបយ៉ាងទាំងអស់ណាសពបែបយ៉ាងទាំងអស់ណារងគ្រោះសត្រូវវាយប្រហារផងខ្វះអាសាសារជាតិបំពន់ល្អទៀតណាអញ្ចឹងរឿងអីដែលវាអាចទៅរួចណាវាប្រព្រឹត្តទៅខុសប្រក្រតីបាត់ហើយណាហើយយើងប្រឈមរាល់ថ្ងៃហ្នឹងគេណាបាទថែមទាំងនេះយើងបំផ្លាញខ្លួននឹងណាយើងបំផ្លាញខ្លួនឯងតាមរយៈការជួបបរិយតាមរយៈការផឹកស្រាឃើញទេវិយាស្រាអីហ្នឹងអានឹងសុទ្ធតែធ្វើឲ្យកោសិកាមិនទល់រយៈភាពតាបាទវាជាកត្តាជំរុញកត្តាផ្សំដែលជំរុញឲ្យកោសិការបស់យើងនឹងទទួលរងគ្រោះឃើញទេអញ្ចឹងមនុស្សមួយថ្ងៃមួយថ្ងៃនេះគឺថាបំផ្លាញខ្លួនឯងតាមរយៈការសប្បាយអស់ហ្នឹងណាដោយប្រើប្រាស់គ្រឿងសង្វឹងប្រើប្រាស់នៅពពួកថ្នាំជក់ណាបរិយណារហូតដល់គ្រឿងញៀនអីទៀតក៏មានដែរសុទ្ធតែបំផ្លាញសុខភាពទាំងអស់ណាហើយអញ្ចឹងយើងមើលសួរថាតើកោសិកានឹងវាអាចនឹងប្រព្រឹត្តទៅតាមធម្មជាតិបានទេអត់ទេអត់បានទេកន្លែងណាដែលខ្វះខ្លាំងបំផុតកន្លែងនេះដែលត្រូវរងគ្រោះកន្លែងណាដែលកោសិកាវាទទួលរងគ្រោះខ្លាំងបំផុតកន្លែងហ្នឹងដែលត្រូវកើតជំងឺសាច់ដុះណាណាឧទាហរណ៍ថានៅក្នុងថ្លើមអញ្ចឹងវាចូលអុកស៊ីសែនអត់ដល់ណាសារជាតិរំពងទៅរយៈភាពក៏អត់មានទៀតណាអញ្ចឹងយូរយូរអាកោសិកាហ្នឹងកោសិកាមួយចាប់ដើមលូតលាស់ខុសប្រក្រតីអញ្ចឹងវាចាប់ដើមពូនបដុំទៅជាសាច់ដុះនៅក្នុងថ្លើមហ្នឹងទៅនៅគួរក្បាលនៅតាតាគេនេះគ្រប់បែបយ៉ាងទាំងអស់អញ្ចឹងរឿងរ៉ាវនៃការដែលយើងកើតជំងឺសាច់ដុះនេះគឺវាមានកត្តាច្រើនជាជំរុញកត្តាច្រើនជាជំរុញណាអ្នកខ្លះគេអត់កើតដោយសារគេខុសឆ្គងនៅកត្តាមួយពីរប៉ុន្តែអាផ្សេងទៀតគេអាចនឹងទទួលគេហៅថាគ្រប់គ្រាន់មិនចោតសម្រាប់សុខភាពរបស់គេអញ្ចឹងវាអត់ស្ូវកើតអញ្ចឹងទៅបើអ្នកខ្លះដែលគាត់រងគ្រោះខ្លាំងបាទគាត់រងគ្រោះខ្លាំងគេគាត់ឧទាហរណ៍ជួបគាត់ទទួលគ្រឿងស្រវឹងច្រើនមែនប៉ុន្តែគាត់អត់កើតទេដោយសារអីដោយសារជួបគាត់បានសារជាតិបំពន់របស់គាត់គ្រប់គាត់បានអុកស៊ីសែនគាត់គ្រប់គាត់ហាត់ប្រាណអញ្ចឹងណាអាការហាត់ប្រាណហ្នឹងក៏បង្កើនអុកស៊ីសែននៅក្នុងខ្លួនដែរអញ្ចឹងគាត់គេចផុតពីជំងឺអស់ហ្នឹងប៉ុន្តែយើងសង្កេតឃើញថាភាគច្រើនដែលគាត់ទទួលរងគ្រោះនៅគ្រប់ផ្នែកទាំងអស់នៃបញ្ហាបាទទទួលរងគ្រោះគ្រប់ផ្នែកទាំងអស់នៃបញ្ហាអាហារតុល្យភាពក៏មិនមានអុកស៊ីសែនក៏មិនមានថែមទាំងរស់នៅពោពេញទៅដោយផ្សែងពុលណា
ពោពេញទៅដោយបរិធានមិនល្អបូករួមជាមួយនឹងកតាប្រឈមមុខផ្សេងផ្សេងជាច្រើនទៀតណាដល់ទីបំផុតគាត់ត្រូវរងគ្រោះនៃជំងឺឃើញទេរងគ្រោះនៃជំងឺបាទអញ្ចឹងហើយកតាធំធំដែលខ្ញុំលើកឡើងតកតងនឹងកើតមានជំងឺសាច់ដុំនេះមកទី1កង្វះខាតសារធាតុបំប៉នតលយភាពទី2ខ្វះអុកស៊ីសែនទី3ទឹកមិនស្អាតណាអានេះជាកតាធំធំហើយកតាតូចតូចទាំងឡាយដែលខ្ញុំបានលើកឡើងបាញ់មិញនៅក្នុងរូបភាពបានហើយបានបញ្ជាក់ជូនណាតាំងពីជាតិពុលជាតិគីមីអីដែលយើងជាប៉ះពាល់ឲ្យថ្នាំពុលបាញ់ថ្នាំសត្វល្អិតណាអអាហារមិនតលយភាពបូករួមជាមួយនឹងការបំផ្លាញខ្លួនឯងណែជាមួយនឹងពួកគ្រឿងស្វឹងអីទៀតណែដូច្នេះក៏ត្រូវរងគ្រោះបាទក៏ត្រូវរងគ្រោះពីជំងឺកាកិសកាសាច់ដុំនឹងឯងឃើញទេបាទអញ្ចឹងសួរថាចុះតើត្រូវដោះស្រាយរបៀបម៉េចការដោះស្រាយយើងអាចដោះស្រាយបាននៅក្នុងករណីដែលសាច់នោះវានៅតូចវានៅតូចតូចវាមិនទាន់រងគ្រោះវាមិនទាន់ទៅជាមហារីកឃើញទេឬក៏មហារីកដែរប៉ុន្តែកំណាក់កាលទី1បាទអានឹងយើងអាចដោះស្រាយបាននិយាយដល់ខ្លីថាវានៅតូចឧទាហរណ៍ថាឥឡូវគីសូដនឬក៏សាច់ដោះនៅសូដនប៉ិនវានៅតូចវានៅធំប៉ិនមីដៃអីចឹងដែរទេហ៎ប៉ិនកូនដៃអីចឹងទៅដែលយើងដឹងថាវាមិនទាន់ទៅជាធ្ងន់អានឹងអូខេបាទនៅតាណាក៏ដោយមិនថានៅសូដនអីទេណានៅតូចតូចដែលយើងដឹងអានឹងអូខេប៉ុន្តែភាគច្រើនច្រើនដែលយើងអត់ដឹងណាដែលយើងសង្កេតទៅឧទាហរណ៍ថានៅក្នុងគូក្បាលពេលខ្លះយើងថាវាមិនមែនជាសាច់ដុះក្នុងគូបាល់គឺក្បាលធម្មតាដបងតូចតូចដល់ធ្ងន់បានស្កេតទៅអូសាច់ដុះបាក់នៅនឹងថ្លើមអីជាដើមឡាក់ឃើញទេពេលខ្លះវានៅតូចតូចវាមិនទាន់ធ្វើទុកយើងណាដល់ពេលវាធំហើយបានវាធ្វើទុកបានយើងទៅមើលអញសាច់ដុះក្នុងថ្លើមហារីកបាក់ណាវាច្រើនអញ្ចឹងណាអញ្ចឹងហើយបានថាយល់ល្អវិធានការការពារយល់ល្អណាព្រោះអាមិនដឹងហ្នឹងបើយើងត្រូវការពារបើយើងដឹងវាអត់អីទេយើងដឹងថានៅតូចតែបើនៅសដន់នៅកន្លែងផ្សេងផ្សេងអានេះយើងអាចដឹងបានព្រោះវានៅផ្នែកខាងក្រៅវាស្បែកសាច់ស្ដើងវានៅក្រៅប៉ុន្តែនៅក្នុងអានឹងយ៉ាប់មែនទេហើយដូច្នេះហើយបានថាវិធានការការពារគឺជាវិធានការដ៏ល្អបំផុតនៅក្នុងការទប់ស្កាត់កុំឲ្យកើតមានជំងឺសាច់ដុំនេះឯងណែតែគ្រាន់តែបញ្ជាក់អញ្ចឹងថាបើសិនក្នុងករណីសាច់ដុំវានៅតូចតូចអូខេយើងអាចដោះស្រាយណាបាទហើយតែបញ្ចូលធំចេះចេះហើយគឺថាមិនងាយទេអានឹងតវះកាត់ណែចូលទៅផ្នែកពេទ្យប៉ុន្តែពេទ្យនឹងពេលខ្លះក៏ជួយមិនបានដែរដោយវិធានៈហួសពេលទៅជួយមិនកើតឃើញទេបាទអញ្ចឹងនៅក្នុងការដោះស្រាយឬក៏វិធានការការពារយើងត្រូវតែបំពេញនៅសេចក្តីខ្វះខាតអ្វីដែលជាសេចក្តីខ្វះខាតណែនាំឲ្យកើតមានជំងឺសាច់ដុះនឹងឬក៏ដើមមិនប្រក្រតីអានឹងគឺថាយើងត្រូវបំពេញណែត្រូវបំពេញបំពេញយ៉ាងម៉េចទី1យើងត្រូវប្រើប្រាស់នេះខ្វះសារជាតិអំប៉នតុល្យភាពអញ្ចឹងយើងត្រូវប្រើប្រាស់សារជាតិអំប៉នតុល្យភាពឃើញទេបាទបើសិនឧទាហរណ៍ថាយើងអត់មានផ្ដល់សារជាតិអំប៉នតុល្យភាពតើទៅដោះធ្វើម៉េចណែអ្វីដែលយើងត្រូវធ្វើទី1គឺនេះ spirulina maca អានេះឯងដែលជាហៅថាអាហារអំប៉នតុល្យភាពព្រោះវាសម្បូរបែបទៅដោយសារជាតិអំប៉នហើយវាមិនមែនផលិតចេញពីសាច់ទេពីសារាយពីសារាយឃើញទេបាទអញ្ចឹងវាវីតាមីនក៏មានប្រូតេអ៊ីនក៏មានរ៉ែក៏មានបាទវីតាមីនក៏មានប្រូតេអ៊ីនក៏មានរ៉ែក៏មានដែលយើងត្រូវប្រើដើម្បីឲ្យកោសិកាយើងវិលមកប្រកដីវិញឃើញទេកន្លងមកយើងមានអ្នកកើតជំងឺសាច់ដុះនៅកនៅសដន់បាទជាច្រើនគ្នាទៅតាន់ពេលវេលាជាក្មេងក្មេងដុះពេញទាំងអស់កសងខាងណា
ហើយមកប្រើជាហើយបងស្រីម្នាក់ទៀតនៅសណ្ដំធ្ងន់ដែរប៉ុន្តែវាមិនទាន់ដូចថាវាទៅមហារាជអីទេវានៅមិនទាន់បែកមិនទាន់អីទេមកប្រើជាទៀតប្រើហ្នឹងនេះស្ពីរុយលីណាម៉ាកាណែទី1ទី2អុកស៊ីសែនអុកស៊ីសែនផ្ដល់អុកស៊ីសែនឲ្យបានគ្រប់គ្រាន់ដើម្បីឲ្យកោសិកានឹងសំយោគតលយៈភាពវិញពេលនេះយើងប្រើអុកស៊ីសែនហ្នឹងសំខាន់ណាស់អុកស៊ីសែនហ្នឹងណាបងបងប្អូនតាលីជ័យប្រិមិត្តយើងណាដែលកំពុងទស្សនាហ្នឹងគឺថាត្រូវចាំអញ្ចឹងពីរនេះសំខាន់ហើយមួយទៀតគឺវីតាមីន C វីតាមីន C នេះក៏សំខាន់ដែរណាដើម្បីជួយឲ្យកោសិកានឹងវិលមកប្រកដីអញ្ចឹងអាហ្នឹងសុទ្ធតែ5000តលយៈភាពហើយហ្នឹងអយើងប្រើប្រាស់ទឹកដោះគោដំបូងទឹកដោះគោដំបូងក៏ត្រូវប្រើដោយសារអីដោយសារពង្រឹងប្រព័ន្ធការពារនោះឲ្យខ្លាំងឡើងវិញឃើញទេយើងប្រើប្រាស់ទឹកដោះគោដំបូងហ៎យើងប្រើប្រាស់ទឹកក្លរ៉ូហ្វីលដើម្បីលាងសម្អាតជាតិពុលណែជាតិពុលផ្សែងពុលអីផ្សេងៗដែលយើងបានពីចំណីអាហារអាហារដែលយើងទទួលទានសប្ដាហ៍ណែដែលគេប្រើប្រាស់សារធាតុគីមីជាតិពុលអីឬក៏ថ្នាំពុលដែលយើងបាញ់ទៅលើដំណាំណែបន្លែផ្លែឈើដើម្បីរក្សាឬក៏សម្រាប់សត្វល្អិតផ្សេងៗដែលវាដោយមកក៏យើងត្រូវប្រើប្រាស់ chlorophyll នេះនៅក្នុងការកម្ចាត់ដែរឃើញទេអញ្ចឹងអ្វីដែលយើងត្រូវធ្វើហ្នឹងគឺយើងប្រើអញ្ចឹងការគុំគ្នាអញ្ចឹងឯងអាហ្នឹងបើទៅរួចបើសិនតែយើងមិនអញ្ចឹងទេណែគឺតែអត់ទៅរួចទេណាហើយបើសិនបងបងប្អូនបងទាំងអស់បានប្រើប្រាស់ណែនៅក្នុងលក្ខណៈការពារអត្រានៃការកើតជំងឺសាច់ដុំគឺថាសឹងតែ0ណែសឹងតែ0បើឲ្យតែបានប្រើប្រាស់ខ្លាចតែបានប្រើប្រាស់ណែអត្រានៃការកើតគឺថាសឹងតែគ្មានតែម្ដងយើងមិនអាចនិយាយថា 100% ប៉ុន្តែវាសឹងតែគ្មានឃើញទេវាអាចថា 99% គឺមិនកើត1% កើតអីចឹងទៅហ្នឹងបើសិនតែក្នុងករណីយើងបានប្រើឃើញទេតែបើយើងអត់បានប្រើទេសពថ្ងៃយើងប្រឈមគ្រប់គ្នាទាំងអស់សាច់ដុះនៅនឹងសូដុនសាច់ដុះនៅនឹងស្បូនសាច់ដុះនៅនឹងកន្លែងផ្សេងទៀតច្រមុះបំពង់កខួរក្បាលណាថ្លើមសួតណាគ្រប់កន្លែងទាំងអស់ដែលយើងត្រូវប្រឈមនឹងការកើតនឹងឯងណាហេតុដូច្នេះហើយបានថាការប្រើប្រាស់ផលិតផលទាំងនេះគឺជាកត្តាចាំបាច់ណាកត្តាចាំបាច់ហើយយើងជួយមនុស្សច្រើនណាស់ដែលគាត់មានជំងឺគីសហ្នឹងណាគីសស្បូនអីប្រើយូរលាយឯងបាត់អស់លីងណាគីសសូដុនណាតែបញ្ជាក់ហើយបញ្ជាក់ទៀតថាក្នុងលក្ខណៈទ្រង់ទេតូចតូចអាហ្នឹងគឺប្រើតាន់ពេលវេលាកុំឲ្យវាទៅធំណាបើធំហើយអាហ្នឹងមានការលំបាកណាបើធំហើយមានការលំបាកហើយបើវាទៅមហារីកហើយក៏កាន់តែមានការលំបាកតែបើសិនក្នុងករណីវានៅតូចតាចហើយគេវិនិច្ឆ័យឃើញថាអាហ្នឹងវាជាសាច់មហារីកសំរុកប្រើរហូតទៅដល់ជាបាទហើយនឹងមានអនុវត្តនៅគូការថែទាំដូចជាការទទួលទានសាច់អីយើងត្រូវតមណាការធ្វើការងារធ្ងន់អីយើងត្រូវតមមិនឲ្យធ្វើការងារធ្ងន់ទេណាយើងប្រើទៅគឺជាឲ្យណាឲ្យតបានតាន់ពេលវេលាជាមួយនឹងជំងឺសាច់ដុះនៅក្នុងកម្រិតស្រាលតែបើកម្រិតដូចបានលើកឡើងក្នុងរូបភាពអីបាញ់មិញអានឹងយ៉ាប់ហើយដូចនៅចកាដូចនៅកអីចេះហ្នឹងចូលធ្ងន់ធ្ងន់ណាវាពិបាកហើយណាបាទនឹងបងបងប្អូនបងប្អូនលោកតានិយាយទាំងអស់ដែលកំពុងទស្សនាខ្សែវីដេអូនេះគឺថាស្វែងយល់តកតងជំងឺហ្នឹងហើយបើយល់ល្អហ្នឹងការពារផ្ដាំហើយផ្ដាំទៀតហើយស្ត្រីប្រឈមនឹងការកើតមានជំងឺសាច់ដុះនៅនឹងស្បូននេះច្រើនមែនទេនៅច្រើនណាស់អញ្ចឹងដើម្បីធានាសុវត្ថិភាពខ្ញុំបាទលើកទឹកចិត្តឲ្យប្រើប្រាស់ផលិតផលទាំងហ្នឹងណាបើមិនទាន់កើតទេតែបើកើតក៏មកដោះស្រាយណាដោះស្រាយហើយសម្រុកប្រើកុំប្រើលេងសើចកុំប្រើសាក់លបងពីព្រោះអានេះវាជាផលិតផលល្អពិតប្រាកដបាទអញ្ចឹងហើយអញ្ជើញណាអញ្ជើញតាក់ទងហើយកុំភ្លេចខ្ញុំបាទមានបង្ហោះណាកម្មវិធីពន្យល់តាក់ទងជំងឺមួយមួយនេះក្នុង YouTube ណា YouTube អាចអញ្ជើញចូលមើលទៅក្នុង YouTube ហ្នឹងគ្រប់ជំងឺទាំងអស់
ណែដែលខ្ញុំបាទព្យាយាមនឹងពន្យល់បង្ហាញហើយណែនាំនៅរបៀបប្រើប្រាស់របៀបដោះស្រាយមូលហេតុនៃបញ្ហាណាហើយយើងរៀនសូត្របន្តិចបន្តិចយូរយូរយើងនឹងចេះយើងនឹងដឹងបាទបន្ទាប់ចេះដឹងយើងអនុវត្តយើងជាពីជំងឺណាបាទអញ្ចឹងនេះជាជំងឺមួយទៀតដែលខ្ញុំបាទលើកឡើងហើយនឹងមានជំងឺផ្សេងផ្សេងទៀតដែលនឹងលើកឡើងតាមក្រោយបាទហើយកុំភ្លេចជួយចែកចាយព័ត៌មានក្នុង YouTube ហ្នឹងវាយពាក្យថាពន្លឺសុខភាពណាក្នុង YouTube ទៅមើលហើយមើលជំងឺជាច្រើនដែលខ្ញុំបាទរៀបចំហ្នឹងហើយចែកចាយព័ត៌មានទៅបងប្អូនមិត្តភ័ក្តិណាអ្នកចិត្តខាងអីផងព្រោះដើម្បីឲ្យគាត់ចេះគាត់ដឹងគាត់យល់ពេលខ្លះមានជំងឺបែបដឹងរកដោះស្រាយនៅឯណាឃើញទេខ្វះព័ត៌មានខ្វះចំណេះដឹងនាំឲ្យការដោះស្រាយហ្នឹងមិនត្រូវណាបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាណាជួបគ្នានៅក្នុងជំងឺក្រោយទៀតណាបាយបាយ